បងប្អូនខ្ញុំសុំបន្តិចណាសុំអ្នកដែលមិននៅក្នុងហេតុការណ៍ឬក៏មិនដឹងរឿងស្អីសោះសុំកុំចេះវែកញែកខ្ញុំនិយាយចឹងហ្មងពួកការវែកញែករបស់យើងនីតិនីមួយនីមួយនីមួយវាខុសខុសបើអត់ទៅហៅរឿងគេត្រឹម15យើងវែកញែក1 2 3 4 5 6 7រហូតដល់10វាធ្វើឲ្យរឿងនោះអញ្ញាអញ្ញៃវល់ហើយយើងមកពីណាមកពីណាយើងទៅនិយាយទៅអីរឿងរបស់គេគេពុំមានទុកហាត់អីចេះថាវែកញែកហើយអ្នកខមមិនមួយចំនួនតូចដូចគ្នាខមមិនយកអីមកកាត់យកខួរមកកាត់ឬក៏យកស្អីមកកាត់បានចេះតែខមមិនចេះតែសួរដេញដោរឿងមិនប៉ັດចេះតែកលៃខមមិនចេះតែកលៃរឿងហើយអីមួយដែលនៅណានៅថៃខ្ញុំមិនដឹងទេបើមិនដឹងរឿងទេកុំចេះតាមនិយាយគ្មានលុយមិនមានលុយយ៉ាងម៉េចហើយមិនមែន20ម៉ឺនហ្នឹងមិនមានទេតែដែលសាក់ភ្លៀងភ្លៀងពាក់កណ្ដាលយប់តើដកលុយ20ម៉ឺនហើយសម័យហ្នឹងសម័យស្អីគេអាណាតើមានលុយ20ម៉ឺនដាក់ក្នុងខ្លួនរហូតចឹងហ៎សម័យស្អីគេហើយណាអញ្ចឹងអីមានលុយដាក់ក្នុងខ្លួនអត់កើតទេហើយមកភ្លៀងភ្លៀងអាណាតើធ្វើអីចេញសូម្បីតែបាញ់ទៅកង់នីមួយនីមួយមិនបាញ់មិនបាន20ម៉ឺនផងហើយវាអត់ឲ្យបាញ់ទេវាត្រូវការដកលុយសុទ្ធស្គាល់ហ៎ដឹងអត់បើមិនដឹងកុំចេះតែនិយាយអាយកែវកងមាសពេជ្រវាមិនយកផងហ្នឹងវាថាវាយកទៅអីបើវាលក់អំចាញ់ហើយចៅវាឆ្លាតវាមកយើងបាញ់លុយវាទៅបើវាដឹងតែបាញ់លុយទៅវាមិនឃើញឈ្មោះមានអីវាអីទៅដកលុយសុទ្ធឲ្យវាទៀតអាណាធ្វើការយកមកមួយអង្គីដកលុយបានហាចង់អីអាអីណាឈប់ញ៉ៃណាកុំបើដឹងអីកុំញ៉ៃទាំងអស់បិទមាត់ណាកុំចេះវែងញ៉ៃរឿងគេបើអត់ដឹងច្បាស់ចាំដឹងច្បាស់ចាំញ៉ៃច្បាស់ចាំញ៉ៃទៅណាប្រាកែវកងមាសពេជ្របោះម៉ែដែលគាត់ឲ្យគេហ្នឹងវាលោះ20ម៉ឺនតើវាមិនយកណាព្រួយ20ម៉ឺនដុល្លារចាមិនមែនចង់ដកពេលណាដកពេលហ្នឹងភ្លាមភ្លាមបានទេប៉ុលមានតូចតូចមួយទៀតគាត់មិនដឹងរឿងគាត់ចេះតែចោះសួរថាអារម្មណ៍គាត់នេះអ្នកជួបផ្ទាល់នេះពេលដែលគាត់បើកទូរស័ព្ទមើលគាត់មានអារម្មណ៍ហ្មិចហាបើចង់ដឹងឲ្យច្បាស់ចាំពេលណាគាត់ស្រួលខ្លួនចាំចោះឬក៏ស៊ូគាត់ខ្ញុំនឹងនេះតែបងមិនដឹងរឿងមិនដឹងដើមហេតុមិនដឹងចេះតែចោះចេះតែថាចេះតែឈឺអាណានេះនេះហឺហើយមកស្អីគេអត់មានមានអត់ឲ្យវាក៏វាមិនយកឲ្យធ្វើហ្មិចហាអត់ដឹងរឿងនិយាយទៅស្អីបែកចែកចេះវែកញ៉ៃរឿងគេទៅស្អីអីកុំដំបីយករបស់គេមកឲ្យធ្វើទៀនទៀនវីយូខ្លួនឯងខ្ញុំអត់ត្រូវការទេកុំគ្រាន់តែសុំឲ្យបងប្អូនទាំងអស់គ្នាផ្អាកណាសុំតែប៉ុណ្្នឹងទៅបងប្អូនប្រពន្ធនឹងហើយក៏ប្របាក់ហើយណាបងប្អូនខ្ញុំគ្រាន់តែសង្ឃឹមថាបងប្អូនគ្រាន់តែជួយរំលែកទុកគាត់ផុសរំលែកទុកគាត់ទៅធម្មតាទៅបានហើយណាមិនបាត់ចេះដឹងរឿងគេយករឿងគេមកវែកញែកចេះបន្តមកសូផលិតផលខ្ញុំសួរថាធ្វើអញ្ចឹងសមអត់ហើយគាត់កំពុងតែຕົកជន់ຕົករឿងធំនេះហាបាត់បងបងប្អូនមនុស្សទីស្រឡាញ់មួយទាំងមូលខ្ញុំនៅក្នុងហាយការខ្ញុំមិនទាំងຫມាត់មួយម៉ាត់ខ្ញុំមិនទាំងໃຫយមួយម៉ាត់ផងខ្ញុំផុសធម្មតាទាំងអស់ហើយចោះហេតុអីនេះឯងមិននៅក្នុងហាយការហេតុអីនេះឯងចេះតែវែកញែករឿងគេយកមកនិយាយខ្ញុំចង់សួរថាចេះហេតុអីបងអត់ដឹងច្បាស់បិទមាត់កុំចេះតែវែកញែកខ្ញុំនិយាយមែនខ្ញុំឃើញមតិមួយចំនួនឬក៏អ្នកខ្លះយកមកញែកវែកញែករឿងខ្ញុំចង់សួរថាមានបំណងស្អីគេចេះតែវែកញែករឿងគេណាបើសិនជាផ្អាកបានខ្ញុំចង់ឲ្យបងប្អូនផ្អាកចាណាគាត់តែផំលេខទុកគាត់ដូចគេទូទៅធម្មតាលេខទុកបងស្រីចាំចែកទៅបានហើយ
ខ្ញុំអត់ចង់ឲ្យហើយអ្នកខមមិនដូចគ្នាខ្ញុំសុំណាអ្នកខមមិនអត់ដឹងរឿងអីកុំចេះតែខមមិនណាហើយសុំដូចគ្នាអ្នកដែលសារប៉ោមានទូចទូចមួយចំនួនអាគេធំត្រូវធំធំអត់អីតែអ្នកដែលយករបស់គេតតផោះទៅចោះហ្នឹងណាបើមិនប៉ិតបើមិនដឹងរឿងចាស់កុំចេះណាអាហ្នឹងបើថាធម្មតាគេអាចប្តឹងបានបើសិនជាកលៃរឿងគេពីល្អមកអាក្រក់ពីល្អអាក្រក់ទៅល្អអត់កើតទេនេះខ្ញុំសុំណាមិនដឹងច្បាស់សុំហ្មងកុំណាបានហើយអរគុណច្រើនចា